ចឹងម៉ោងខ្ទង់ប៉ុណ្ណឹងគឺគាត់គាត់ចាប់ដើមភ្ញាក់អញ្ចឹងណាប៉ុន្តែគាត់នៅពេលដែលគាត់ភ្ញាក់ហ្នឹងគឺគាត់ឃើញមនុស្សពីក្រុមដែលដើរតាមផ្លូវនឹងដើរតាមផ្លូវមុខខ្ទមហ្នឹងអញ្ចឹងណាហើយគាត់ចេះឆ្ងល់ដែរមនុស្សដែលដើរហ្នឹងហេតុអីបានជាគាត់ហៅហើយអត់មានអ្នកឆ្លើយតបអីចឹងណាហើយមានតែអ្នកដើរហើយដើរហ្នឹងដើរជាក្រុមនេះខ្លះលីលីដូចលីមឈូសលីសពយកទៅណាអញ្ចឹងណារបៀបចឹងទៅហើយគាត់ចេះឆ្ងល់ថាហេតុអីបានជាគាត់ស្រែកសួរគេថាបងអញ្ជើញទៅណាបងមានស្គាល់ផ្លូវទៅណាទៅណីចឹងទៅតែអត់មានអ្នកប្រាប់គាត់ទេអត់មានអ្នកនិយាយមួយគាត់ទេហើយពេលហ្នឹងសំឡេងសត្វយំគួរឲ្យខ្លាចមែនទែននៅក្នុងព្រៃចឹងព្រៃក្រាស់ក្រាស់ហ្នឹងគឺវាមានសត្វមានអីចឹងហើយសត្វយំផងហើយមានខ្យល់មានអីខ្យល់របៀបដូច។